Hello and welcome to my 24 English Learning Club today. I'm going to continue our 9W8 questions. Okay. ចឹងថ្ងៃនេះអរគុណបងប្អូនទាំងអស់គ្នាដែលបានមកចូលរួមរៀនតាមអនឡាញពិសេសដែលថា24ម៉ោងក្នុងការរៀនដើម្បីជួយពង្រឹងហើយនឹងពង្រីកចំណេះដឹងឲ្យបងប្អូនឆាប់យល់ភាសាអង់គ្លេសងាយយល់រៀនឆាប់ចេះដោយខ្ញុំនឹងសម្រិតសម្រាំងរកវិធីសាស្ត្រតិចយ៉ាងណាចំណុចគ្រឹះដំបូងមុននឹងរៀននិយាយប្រកបប្រយុទ្ធបានតើបងប្អូនឆ្លងកាត់វគ្គលេខលៃ grammar ជាមូលដ្ឋានគ្រឹះក្នុងការកសាងចំណេះវិជ្ជាផ្នែកភាសាអង់គ្លេសបានច្រើនដែលអាចឲ្យបងប្អូនអាចរៀនស្វ័យសិក្សាខ្លួនឯងអញ្ចឹងអូខេទាំងអស់គ្នាសុខសប្បាយទាំងគ្នា Happy today Okay so don't waste the time we going continue our class today about the question word 9 question word Okay អញ្ចឹងម្សិលមិញអនុញ្ញាតឲ្យខ្ញុំសូម review បន្តិចអញ្ចឹងម្សិលមិញមេរៀនទី1ដែលយើងបានបង្រៀនអូនពិសេសអំពី 9W8 question អញ្ចឹង 9W8 question ដែលយើងត្រូវរៀនហើយត្រូវចេះអនុវត្តជាប្រចាំរៀនរាល់ថ្ងៃក្នុងការនិយាយក្នុងទំនាក់ទំនងធ្វើការស្រាវជ្រាវអញ្ចឹងយើងជួបជាញឹកញាប់ថា always use the 9 question word frequently it's used in common every day so you have to know how to use it okay អញ្ចឹងឥឡូវនេះចាប់ដើមថ្ងៃនេះយើងនឹងបង្រៀនអំពីការអនុវត្តជាក់ស្ដែងដោយមានឧទាហរណ៍ឲ្យបងប្អូនយល់អូខេអញ្ចឹងកិរិយាសព្ទដែលខ្ញុំនឹងមកបង្ហាញតែមួយឯងខ្ញុំយកមកវិភាគកិរិយាសព្ទគឺកិរិយាសព្ទ to verb អញ្ចឹង to verb មានន័យថាធ្វើការអញ្ចឹងដើម្បីអនុវត្តឲ្យបងប្អូនឆាប់ចេះរយៈពេលខ្លីឲ្យប្រកបភាពស្មុគស្មាញឲ្យញ៉ៃទេគឺខ្ញុំបង្រៀនឲ្យបងប្អូនចំយកកិរិយាសព្ទ to verb ហ្នឹងយកមកប្រើប្រាស់ជាមួយនឹង 9W8 question W8 question ហ្នឹងបន្ទាប់មកអូនដែលចេះពាក្យយើងនឹងរៀនតាមក្រោយ vocabulary ប៉ុន្តែសំខាន់ឲ្យចេះពីទម្រង់ឬប្រមុនថាតើគេប្រើយ៉ាងម៉េចក្នុងការបង្កើតប្រយោគសំណួរជាមួយនឹង W8 question ជាមួយកិរិយាសព្ទមួយអញ្ចឹងនៅក្នុងភាសាអង់គ្លេសវាមិនមែនមានកិរិយាសព្ទតែមួយទេកិរិយាសព្ទរាប់ម៉ឺនរាប់លានប៉ុន្តែសំខាន់ឲ្យយើងយល់រៀនឲ្យយល់ទើបយើងអាចបំបែកវិភាគខ្លួនឯងបានតែដល់នេះត្រូវចាំនេះជាកលឹះយុទ្ធសាស្ត្រដែលបងខ្លះគាត់ច្បោកច្បល់ក៏មិនដឹងថាខ្លះគាត់រៀនអង់គ្លេសរាប់ឆ្នាំប៉ុន្តែឲ្យប្រកាសប្រយោគសំណួរជាមួយកិរិយាសព្ទមួយគាត់អត់ចេះប្រើជួនកាលគាត់ប្រកាសប្រយោគខុសwrong sentence ដោយការប្រើប្រាស់កិរិយាសព្ទជំនួយ question word ជាមួយនឹងការបង្កើត verb to do ឬ verb to be ដើម្បីបង្កើតជាសំណួរអញ្ចឹងគាត់ confuse អត់ដឹងច្បាស់អញ្ចឹងនៅក្នុងមេរៀនទី1នេះខ្ញុំនឹងបញ្យល់បងប្អូនឲ្យច្បាស់អំពីការបង្កើតប្រយោគ question word អញ្ចឹងកិរិយាសព្ទ to verb អញ្ចឹងខ្ញុំបង្កើតជាមួយនឹង what do you verb right what do you verb អញ្ចឹងហេតុអីបានយើងយក do មកសួរអ្វីដែលសំខាន់ដែលបងប្អូនអ្នករៀន beginner ដល់ intermediate បងខ្លះគាត់នៅតែភ័ន្តច្រឡំគាត់អត់យក do មកសួរទេគាត់ជួនកាលគាត់យក what are you verb គាត់ដាក់ do គាត់ដាក់ what are you verb គាត់យក verb to be សួរ right ជួនកាលគាត់អត់ដាក់កិរិយាសព្ទជំនួយ do ឬមួយ to be ទេគាត់ដាក់តែ what you verb គាត់ដកនេះចេញ omit do or are សួរថាត្រឹមត្រូវអត់ correct or incorrect នេះហើយជាការមិនយល់ពីវិជ្ជាករហើយបើសិនជាមិនយល់វិជ្ជាករហើយការនិយាយរបស់យើងក៏ត្រឹមត្រូវដែរក្នុងប្រយោគហើយសួរថារៀនឲ្យត្រឹមតែចេះនិយាយបានទេនិយាយឲ្យចេះនិយាយហើយនិយាយមិនត្រូវទៀតដោយសារយើងអត់ដឹងអាទម្រង់គេថា formal speaking អញ្ចឹង formal speaking តម្រូវឲ្យយើងចេះរូបមន្តក្បួននៅពេលយើងបង្កើតប្រយោគទៅអត់ខុសទេហើយយើងនិយាយទៅ reflect fluently asking and understand very well so ហើយឯងបានយើងយក to do មកសួរទី1ដែលសំខាន់យើងផ្ដើមដល់ question word ប៉ុន្តែអ្វីដែលសំខាន់យើងត្រូវមើលកិរិយាសព្ទកិរិយាសព្ទវាមាន2គេថាកិរិយាសព្ទ ordinary verb ហើយនឹង special verb
កិរិយាសព្ទធម្មតានិងកិរិយាសព្ទពិសេសអញ្ចឹងរាល់កិរិយាសព្ទពិសេសវាមានតែ12ទេខ្ញុំនឹងបញ្យល់ What are the 12 special verbs ដែលកិរិយាសព្ទពិសេសទាំង12ហ្នឹងការបង្កើតសំណួរវាយកខ្លួនវាមកបង្កើតសំណួរលើកលែងតែកិរិយាសព្ទធម្មតារាប់ម៉ឺនរាប់សែនរាប់លានពាក្យដែលវាអត់អាចបង្កើតសំណួរដល់ខ្លួនវាទេអញ្ចឹងវាត្រូវពឹងផ្អែកទៅលើកិរិយាសព្ទគេថា auxiliary verb ក្នុងការបង្កើតសំណួរសួរ to do ឬមួយក៏ to does ឬមួយក៏ did ទៅតាម tense ទៅតាមកាលតែលើនេះយើងអត់ទាន់ច្បុកច្បល់ទៅកាលយើងនិយាយទៅកាល present simple tense អញ្ចឹងយើងយក to do ជួបជាមួយ subject do you do I do we do they លើកឡើងតែ is it yeah ដល់ទី3ហើយវិញណា is it and then យើងជួប does right does អញ្ចឹងខ្ញុំនឹងបញ្យល់បងប្អូនបន្ថែមតោះគ្នាចាប់ឲ្យទាត់ហើយចាំសួរសំណួរពេលដែលចប់ការ live របស់យើងអញ្ចឹងwhat do you work អូខេអញ្ចឹងដោយសារយើងយក do យក to be ទេដោយសារ verb ជា ordinary verb អញ្ចឹងត្រូវចាំឲ្យច្បាស់កិរិយាសព្ទមានពីរប្រភេទគេហៅថា ordinary verb and special verb ងាយស្រួលយល់ងាយស្រួលចាំ special verb មានតែ12ហើយយើងនឹងរៀននៅវីដេអូក្រោយ What are the special verbs អញ្ចឹងដើម្បីងាយស្រួលឲ្យបងប្អូនឆាប់ចេះហើយឆាប់យល់អត់ច្បុកច្បល់ក្នុងការបែងចែកកិរិយាសព្ទក្នុងការបង្កើតសំណួរត្រឹមត្រូវគឺអូនយល់ថាកិរិយាសព្ទធម្មតាចង់បង្កើតជាចំនួនសួរគឺយកជំនួយកិរិយាសព្ទ do មួយក៏ does okay what do you work so how do you answer អញ្ចឹងម្សិលមិញយើងរៀនអំពី function ការប្រើប្រាស់តើកិរិយាសព្ទទាំង9លាសំណួរទាំង9ហ្នឹងគេប្រើប្រាស់ក្នុងវិធីណារបៀបណាអញ្ចឹងវត្តម្សិលមិញយើងរៀនវត្តគេប្រើអំពីចំដឹងអំពីវត្ថុ noun នាមឬមួយក៏ things អញ្ចឹងយើងអ្នកសួរយើងចង់រំពឹងចង់បានអ្វីពីអ្នកឆ្លើយយើងចង់ដឹងថាតើគាត់ធ្វើការយ៉ាងម៉េច right រាល់ថ្ងៃឃើញគាត់ចេញពីផ្ទះទៅក្រៅបាទមិនដឹងថាទៅក្រៅគាត់ធ្វើការអីអញ្ចឹងសំណួរដែលយើងអាចសួរដោយ reflect ឲ្យស្ទាត់ជំនាញយើងអាចសួរថា What do you work What do you work Okay អញ្ចឹងយើងឆ្លើយមក I work in the company I work in the company Okay អញ្ចឹងអ្វីដែលយើងសួរ what នេះយើងចង់ដឹងគេ What do you work I work as an policeman right I work as a policeman right យើងចង់ដឹងពី now a policeman Okay what do you work I work as a policeman យើងចង់ដឹងពីវត្ថុជាវត្ថុឬមួយក៏នាមឬមួយក៏ជាមុខរបរអញ្ចឹងយើងដើមសួរដល់ what do you work អញ្ចឹង I work as a policeman អត់មាន I work in the company មិនខ្ញុំច្រឡំដែរបើយើង in the company វាពាក់ព័ន្ធនឹង where right ទីកន្លែងហ្នឹងអញ្ចឹងពេលដែលគេសួរ what do you work ហ្នឹងមានន័យថា what is your job right វាមានន័យដូចគ្នា what do you work ឬមួយក៏ what's your job What's your job អានេះមិនឃើញទេបាទ So what do you work or what is your job អញ្ចឹងពេលសំណួរទៅដើមដោយ what គេចង់ដឹងអំពីនាមពីមុខរបរ I work as a policeman ចុះបើគេសួរ where គេចង់ដឹងពីគេ place Where do you work I work at កំពង់ចាម Provincial Police Station right ខ្ញុំធ្វើការនៅស្នងការ right ស្នងការប៉ូលីសខេត្តកំពង់ចាមនេះ I work at កំពង់ចាម Provincial Police Stations right good ឬមួយក៏ I work at a company I work at